ស្ដីមេតបាទស្ដីមេតជាប់ជាជាមួយចិត្តឆ្នេរខ្សាច់ហ្នឹងតាំងពីពេលណាមកដែរខ្ញុំជាប់ជាមួយជើងតាំងពី2014បងសំសមិទ្ធបងសំសមិទ្ធបាទលេងយ៉ាងណាមិត្តភាពដើម្បីដកស្រង់ចែកទេសបងស្វែងយល់ពីចែកទេសពីខ្លួនហ្នឹងធ្លាប់ចាញ់បានទៅតែម្ដងទៅថៃផលិតផលឈ្នះដែរបងយូរដែរបងតាំងពី2014 2015ដូចជាប្រកួតប្រមាណប្រទេសបងខ្ញុំប្រមូល7ប្រទេសខ្ញុំតាំងពី18 19ចឹងដែរចូលក្នុងក្របខ័ណ្ឌនៅកងពលធំមន្ត្រី8ដល់ខ្ញុំចូលឆ្នាំ2012 2012បាទពីមុនហើយឥឡូវខុសគ្នាបងពីមុនខ្ញុំហាត់ជាប់ហ៎បងដោយសារឥឡូវខ្ញុំខានហាត់ដល់អញ្ចឹងកម្លាំងវាអត់ដល់ដូចមុនបងបច្ចុប្បន្ននេះមាននេះបងឌុកហើយឈ្មោះជុកសុភាបងឌុកហើយជុកសុភាពីណាហ្នឹងបាទតែឌុកជុកសុភាឈ្មោះតែមួយបងហ្នឹងហើយអូហើយណាគេមិនទេអត់មានទេខ្សាច់ទេមានតែពីមានតែម្នាក់ហ្នឹងបាទហើយខ្ញុំហ្នឹងហើយជំនួសបងបងវ៉ាន់ចាស់ចាស់តែឥឡូវគាត់វិញបាក់អស់កម្លាំងហើយនិយាយលេងចង់កាត់អស់ខ្ញុំដែរខ្ញុំមិនដឹងថាខ្ញុំអស់ខ្ញុំ50 50អញ្ចឹងព្រោះធ្លាប់ទៅលេងគេល្អល្អដែរបងអឺហ្នឹងមួយទៀតអឺទៅពួកកពគេវ៉ាន់គឺបានទាំងអស់គេស្មើគ្នាមានមានកពស់ហ្មងខ្ញុំ1.8 1.8អីអាយុហ្មងដែរបច្ចុប្បន្ននេះ29នេះលើក្តារហើយលើសាច់ខុសគ្នាបងខុសគ្នាត្រង់លើសាច់យើងបាក់លើជាងលើក្តារហ្នឹងហើយដល់ពេលយើងទៅលោតនៅលើក្តារមិញស្រួលមកក្តារស្រួលលោតជាងនៅលើសាច់មីតអាចលោតបានកពុះហើយប្រហែលឡើងលើអាចនិយាយបាននៅលើក្តារបាទនិយាយបងខ្ញុំអាចថាចេញប្រហែលបើលោតអស់ខ្ញុំលោតតិចជាងគេបងហ្នឹងណែបាទអាចមានថាដែរលើក្តារគេមានគេលោតពុះពុះដូចដុកអីយើងស្គាល់ឲ្យលោតពោះហើយចុះនៅលើឈិនធាងខ្សាច់នេះយើងអាចនិយាយបានថាយើងលោតបានប្រហែលប្រមាណនៅលើខ្សាច់លោតចេញមកកមកកសំរុំមកម្ល៉េះគាត់ថាវាទៅប្រើកម្លាំងដូចនៅលើដាខ្ញុំចាច់ទេណាស់នៅពូវ័នជាពូវ័នបាទបងឯងនៅនៅកន្លែងកងពលបងកងពលបាទហើយកៅវាចុចមួយជិតឆ្នាំខ្សាច់មានចុចមួយជិតលើក្តារអីទៀតអត់ទេអត់ទេបងខ្ញុំមិនដែលជាប់ក្តារអញ្ចឹងជាប់តែលើឆ្នាំខ្សាច់នេះទេខ្ញុំបងប្អូន6នាក់អូខេមានអីចង់បន្ថែមទៀតទេមានអីចង់និយាយទៅកាន់អ្នកគ្រប់គ្រងរបស់យើងហ្នឹងអត់អីបងសូមឲ្យអ្នកគ្រប់គ្រងជួយគ្រប់គ្រងវិស័យកីឡាបាល់ទះទាំងអស់គ្នាបងអូនេះប៉ុណ្ណឹងបាទអរគុណបាទអរគុណ